យើងឃើញថាគឺសភាពស្រូវគឺខុសគ្នាខ្លាំងមែនទែនបាទព្រោះដំណាលគ្នា តែស្រែខាងនេះគឺខៀវខ្លាំងខៀវល្អមែនទែនបាទបងប្អូនឥឡូវយើងមកមើលស្រូវបន្ទាប់ពីបាញ់ជាមួយនឹង i green កាលពី4ថ្ងៃមុនឥឡូវយើងឃើញស្រូវប្រែប្រួលខ្លាំងមែនទែនហើយបើយើងប្រៀបធៀបជាមួយនឹងស្រែជាប់គ្នាយើងឃើញថាគឺសភាពស្រូវគឺខុសគ្នាខ្លាំងមែនទែនបាទព្រោះដំណាលគ្នា តែស្រែខាងនេះគឺខៀវខ្លាំងខៀវល្អមែនទែនអញ្ចឹងការប្រើប្រាស់ i green ទៅលើដំណាំស្រូវគឺយើងប្រើត្រឹមតែ3ថ្ងៃបងប្អូននឹងឃើញផលឃើញប្លែកឃើញខៀវតែម្ដងហើយ i green ប្រើប្រាស់ទៅលើដំណាំស្រូវបងប្អូនគួរប្រើលាយជាមួយនីកាឈុតពីរមុខនេះប្រើបានទាំងជំរុញការលូតលាស់ជួយឲ្យដើមដងខៀវបានយូរបែកកូនបែកគុំធំឈុតនេះក៏ប្រើបានរហូតដល់បង្កើនផលដែរគឺនឹងជួយឲ្យស្រូវមូដើមផាមធំ រុញសលៃមកអស់បែកស្រុះគ្នាគោវែងក្របច្រើនក្របភ្លឺថ្លាល្អមានទម្ងន់ធ្ងន់កាត់បន្ថយសង្កៀបសន្តីពីរមុខនេះត្រឹមតែ120,000រៀលទេបាញ់បានពីដើមដល់ចប់លើដី1ហិកតាហើយបើសិនជាបងប្អូនដែលធ្វើស្រែធ្វើស្រូវតែងតែជួបជាមួយនឹងបញ្ហារោគរោគអុចស្លឹកអុចត្នោតច្រេះស្លឹករលួយឬពុកគល់រោគផ្លាស់បាក់តេរី បាទរហូតទៅដល់រលាកកគោបងប្អូនអាចធ្វើការប្រើប្រាស់ជាមួយនឹង Turbo Turbo នេះមួយដបលាយទឹកបាន1000លីត្របាទធាតុសកម្ម Difenoconazole បូកជាមួយនឹង Propiconazole បាទពីរមុខនេះខ្លាំងមែនទែនទៅលើការការព្យាបាលពពុះបញ្ហារោគផ្សិតបាក់តេរីទៅលើដំណាំស្រូវអាចបានទាំងការពារបានទាំងព្យាបាលឈុតនេះ3មុខប្រើលើដី1ហិកតាប្រើពីដើមដល់ចប់បានទាំងជំរុញការលូតលាស់ជួយឲ្យបែកកូនបែកគុំធំជួយទាំងបង្កើនផល បានទាំងការពារនិងព្យាបាលរោគលើដំណាំស្រូវត្រឹមតែ180,000រៀលតែប៉ុណ្ណោះ។